ព្រោះ08 Full Touring ពណ៌ប្រផេះរបស់យើងថ្ងៃនេះលក់ចេញមួយគ្រឿងទៀតហើយបាទគឺអរគុណបងប្អូនតារាពេជ្របាទនៅខាងកំពង់សោមបងប្អូនណាខ្លះដែល fan គាត់បាទគាត់គឺជាអ្នក review បំហូបនៅខាងកំពង់សោមបាទបងប្អូនណា fan ខ្លះកុំភ្លេច comment ម្នាក់មួយផងហើយនេះជា account TikTok ផ្លូវការរបស់គាត់អញ្ចឹងបងប្អូនដែលត្រូវការ review ម្ហូបគាត់អាចតាក់ទងគាត់បានហើយថ្ងៃនេះគាត់ក៏ជា fan របស់ Home Car ដែរបាទមកមើលតាមមួយភ្នែកទេហើយគាត់ក៏បានកក់ខ្ញុំតាម online តែម្ដងឥឡូវនេះបាទមុននឹងបដកបកគលជូនគាត់ហ្នឹងគឺមិនភ្លេចទេបងប្អូនណាគឺត្រួតពិនិត្យទៅមើលទៅលើអំពូលមើលគុជមើលស្រោមសោក៏ដូចជាផ្លិតទឹកផ្លិតអីហ្នឹងមកស្អាតទាំងអស់តែម្ដងក៏មិនភ្លេចដែររឿងរៀបចំឲ្យគាត់មកស្អាតមកស្អាតដូចភ្ញៀវមុនមុនអញ្ចឹងបងប្អូនណាកម្រាលជើងកម្រាលតាប់ឡូតូទឹកភ្លៀងក៏ដូចជាប្រេងម៉ាស៊ីនក៏ដូចជាមើលសបកកង់មើលខ្ចៅខ្យងកន្លែងណាដែលខ្វះខាតហ្នឹងគឺខ្ញុំតែងតែមើលជូនគាត់មកស្អាតមកស្អាតហើយមុននឹងដកជូនគាត់ហ្នឹងគឺយើងធ្វើការលាងសម្អាតជូនគាត់មកស្អាតទៀតផងដែរអញ្ចឹងបងប្អូនដែលចង់បានឡានស្អាតកុំភ្លេចអញ្ជើញមកមើល Home Car ឥឡូវនេះបាទឡានហ្នឹងគឺបានរៀបចំរួចរាល់ហើយគាត់គីឡូគាត់អីហើយមើលដៃសដោងកង់ស្គួរហើយក៏ចាប់ផ្ដើមត្រួតពិនិត្យមកជុំហើយក៏ចាប់ផ្ដើមបកគលជូនគាត់ហើយហើយមិនភ្លេចទេមុននឹងដកជូនគាត់គឺខ្ញុំណែនាំនៃការប្រើប្រាស់គាត់មួយចំនួនផងដែរឥឡូវនេះបាទថាគាត់អត់សូវប្រកែបើកក្នុងក្រុងទេក៏សូមឲ្យយើងជូនបើកមកដល់ខាងផ្លូវលបឿនលឿនអត់ថ្មីទេបាទគឺមានការបើកជូនដល់ផ្លូវលបឿនលឿនជូនគាត់ជាពិសេសផងដែរបាទអរគុណមែនតើបងប្រុសតារាពេជ្របាទចំពោះការគ្រប់គ្រង Home Car ឥឡូវនេះយើងបើកមកដល់ផ្លូវលបឿនលឿនហើយក៏ចាប់ផ្ដើមប្រគល់ជូនគាត់យកទៅខាងកំពង់សោមវិញហើយអញ្ចឹងអរគុណមែនតើសម្រាប់ការគ្រប់គ្រង Home Car អញ្ចឹងបងប្អូនដែលចង់បានឡានស្អាតកុំភ្លេចតាក់ទងមក Home Car ឥឡូវនេះយើងមានតម្លៃពិសេសជូនអរគុណសម្រាប់ការទស្សនាវីដេអូនេះ។